OK សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយដែលបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបងប្អូនដែលមានបញ្ហាតាក់ទងទៅនឹងក្លិនស្បែកជើងបងប្អូនពេលដែលបងប្អូនដោះមកចេះធំក្លិននេះស្បែកជើងខ្ញុំពាក់រាល់ថ្ងៃបងប្អូនអត់មានធំក្លិនទេណាដោយសារខ្ញុំមានម្សៅនេះម្សៅម៉ាត់ក្លិនស្បែកជើងក្លិនស្រោមជើងឯកទេសណាបងប្អូនហើយការប្រើប្រាស់ពិបាកទេបងប្អូនណាគ្រាន់តែយើងមូកម្របដប់ចឹងមកហើយយើងចាក់ចូលស្បែកជើងមកយើងនេះ OK ចាក់ចូលសាវកាមេរ៉ាពេកយើងចាក់ចូលតែប៉ុណ្ណឹងមកនេះគេហើយយើងគួរឲ្យសពមកប៉ុណ្ណឹងមកយើងពាក់មកគឺលែងមានបញ្ហាអីហើយអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាធំក្លិនជើងរយជើងបងប្អូនអាចសាកបានណា OK ហើយសម្រាប់មួយដបនេះយើងអាចប្រើបានចន្លោះពីមួយខែទៅមួយខែកន្លះបើសិនជាប្រើមួយគូហើយយើងប្រើមិនចាំប្រើរាល់ថ្ងៃទេពីរថ្ងៃយើងប្រើម្ដងឬក៏បងប្អូនដែលស្អុយខ្លាំងស្បែកជើងហ្នឹងយើងប្រើដំបូងយើងប្រើរឿងជាប់តិចទៅបន្តមកទៀតបងប្អូនគាត់ណាចាក់បន្តិចបន្តិចបន្តិចតិចគឺហើយបងអានេះបកែប្រើម្ដងអត់ត្រូវធានាវាលុយជូនវិញអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការចង់បានអាច chat ចូល page ឬក៏ chat មក Telegram ផ្ទាល់ OK អរគុណច្រើន។